con gạch xài ở ớt bông hồng mai sốt nấm ôi sạch sạch trà sạch đó chưa một đoạn ôi ớt đi mình hiên te lấy đi họ đó lấy cái bây giờ sao chờ họ đó là thọ ai thì sao vô đâu biết bỏ cái nhá cái sao vô tài vậy đấy tài công cha thì đâu vậy nhanh luôn mấy ai nữa tài để vô lo ra thế được ơi chết ơi hả bắt kì màu đỏ bên đây nhìn không បាទជំរាបសួរលោកលោកស្រីអ្នកកញ្ញាប្រិមត្តទូរទស្សនិកជនមកជួបយុតិគ្រប់រាប់អានស្វាគមន៍មកកាន់កម្មវិធី1 2 3 Express មកជួបពុកម៉ែបងប្អូនសាច់ថ្មីម្ដងទៀតចាដល់ឆ្នាំចាស់ចូលដល់ឆ្នាំថ្មីចាថ្ងៃនេះគឺពាក់អាវពណ៌ក្រហមដើម្បីឲ្យមានហុងស៊ុយហេងអរលុយហូជូចាបាទអញ្ចឹងសម្រាប់បងប្អូនអរគ្នាក៏ដូចគ្នាផងដែរក្នុងឱកាសឆ្នាំថ្មីនេះសូមជូនពរឲ្យបងប្អូនអរគ្នាជោគជ័យគ្រប់ការងារភារកិច្ចលុយចូលគ្រប់ច្រកហើយទៅណាមកណាសូមឲ្យសុខសុវត្ថិភាពទាំងអស់គ្នាណោះចាហើយតែយើងចាយខ្លះឡើងចាយខ្លះខ្លះទៅតែចាយបាទតែតែចាយបាទមានចំណូលបាទចាយធំចូលធំចាអរគុណចាយនៅក្នុងសប្តាហ៍នេះក៏មានវត្តមានតារាកិត្តិយសចាំមួយរូបដែលគាត់ជាចូលរួមនៅក្នុងកម្មវិធីគឺជាស្អីស្អាតចាគឺជា Missតើអត់ຕ້ອງប្រាប់ឈ្មោះតើប្រាប់ឈ្មោះអាចដឹងហើយហួយបាទអរិយឥឡូវអាចថាយើងប្រាប់គាត់ថាឆ្នាំ2019អើបើនិយាយចឹងគេដឹងបាត់ហើយ2019គេពងទីថាហួយឥឡូវហ្នឹងគឺថាវិស័យបវរកញ្ញារបស់យើងឥឡូវគឺមានភាពរីកចម្រើនច្រើនអញ្ចឹងយើងមានកម្មវិធីច្រើនចឹងដល់ពេលយើងប្រាប់ឈ្មោះទៅគាត់ដឹងថាពីណាគេតែបើប្រាប់ឆ្នាំគេអាចគិតដែរអាចគិតវាអាចមានអានមានជេលីពីមានថប top លំដាប់រងអីចឹងទៅហ្នឹងអូខេអញ្ចឹងមុននឹងជួបជាមួយនឹងតារាកញ្ញារបស់យើងរួមជាមួយនឹងបេក្ខជនទាំង5រូបសូមអរគុណដល់ម្ចាស់ឧបត្ថម្ភកម្មវិធីញ៉ាំភេសជ្ជៈ Express រសជាតិ Strawberry ធ្វើឱ្យអ្នកមានថាមពលដល់រាងកាយដើម្បីបញ្ចេញស្ទាយដល់រស់រវើករបស់អ្នក Express Express Yourself អរគុណចា៎ឥឡូវនេះចង់ដឹងថាតើវត្តមានរបស់តារាកញ្ញូនារីនៅក្នុងកម្មវិធីរបស់យើងសប្តាហ៍នេះជាតារាណាសូមជើញគាត់ឡើងមកកាន់វេទិកាសូមជើញអូស្អាតមែនតើតែទៅពេលអញ្ចឹងមិនដឹងថាកពួរមកបហាក់ទៅតើគេចង់គេថាគេគេថាគេមួយកែងមួយអត់កែងបាទនិយាយរួមមិនដែរថ្ងៃនេះមានអារម្មណ៍មិនដែរបានចូលរួមកម្មវិធី1 2 3 Expressថ្ងៃនេះមានរំថារំភើបបងបានមកជួបរួមកម្មវិធី1 2 3 Express សំខាន់បានជួបបងទាំងពីរអញ្ចឹងកាន់តែរំភើបចា៎មានកាត់កូនកាត់សាអីអត់អត់បងខ្មែរសុទ្ធតែមកអូស្អាតស្អាតចាស្អាតដល់ឈ្នះមកដល់អូអត់ទេមិនហ៊ានទេឥឡូវនេះហ៎ដល់គ្នាគេស្អាតស្អាតចឹងហ៎ដល់អាត្រងអាយស្អាតយោដល់ពេលបងកញ្ញាគេស្អាតយោតាយគេហើយកូនចាថ្ងៃនេះគឺមានបេក្ខជន5រូបគាត់នឹងចូលរួមនៅក្នុងកម្មវិធីហើយគេហៅថាដូចសើបអញ្ចឹងសើបចិត្តមកលីណាអញ្ចឹងចាពួកឯងអ្នកដែលគាត់ត្រូវចិត្តដូចជាលីណាត្រូវចិត្តទៅអាចជ្រើសរើសយកគាត់ទៅវគ្គប្រតិបត្តិដើម្បីយកទឹកដាក់លៀនចាគេប៉ុន្តែត្រឡប់សួរបន្តិចវិញតាក់ទងជាមួយនឹងការងារសប្តាហ៍ថ្ងៃយើងដឹងស្រាប់ហើយថាវិស័យវាបរកញ្ញាសុខខ្មែរយើងគឺដើរទៅមុខច្រើនច្រើនច្រើនបបភាពធៀបជាមួយនឹងឆ្នាំដែលលីណាចូលរួមប្រកួតប្រជែងខុសផ្លាច់គ្នាឬក៏មានអារម្មណ៍ថានៅតែខ្វះខាតឬក៏នៅខ្វះមានអីចង់បន្ថែមចាអូចាបងឃើញថាវិស័យបរកញ្ញានឹងស្គាល់ឥឡូវគឺចម្រើនខ្លាំងមែនតើបងប្រៀបធៀបជាមួយនឹងឆ្នាំដែលខ្ញុំទៅប្រកួតគឺអត់អាចប្រៀបបានទេព្រោះថា2019 5ឆ្នាំមុនការគ្រប់គ្រងនៅស្ទើរខ្លាំងមែនតើចាស្ទើរបងប៉ុន្តែឥឡូវគឺបងប្អូនខ្មែរយើងក៏ស្គាល់បានច្រើនខ្លាំងមែនចឹងអញ្ចឹងធ្វើឲ្យវិស័យបរកញ្ញារបស់យើងកាន់តែរីកចម្រើនទៅមុខហើយបរកញ្ញាដែលដំណាំទេរបស់យើងក៏ឥឡូវក៏ខ្លាំងខ្លាំងដែរចាពេលដែលមានការគ្រប់គ្រងខ្លាំងហ្នឹងគាត់ក៏មានទឹកចិត្តទឹកចិត្តនឹងមហាសមត្ថភាពតែខ្ញុំបានមើលលីណាដែរគឺកាលហ្នឹងក៏មានការគ្រប់គ្រងខ្លាំងដែរគឺថានេះទៅទៅបាយ័នយើងជាអ្នកផ្សាយផ្ទាល់ទៀតចាបងចាការគ្រប់គ្រងខ្លាំងចាប៉ុន្តែឥឡូវហ្នឹងកាន់តែខ្លាំងបន្ថែមទៀតចាបងចាបាទខ្លាំងជាងវិស័យបរកញ្ញាថ្ងៃនេះគឺការងារអត់ឈប់ទេបាទថតរាល់ថ្ងៃចឹងហ្មងអូខេអរគុណច្រើនអញ្ចឹងវគ្គក្រោយបងប្អូនរងនេះនឹងបានទស្សនាជាមួយនឹងសកម្មភាពរបស់បេក្ខជនទាំង5ហើយអេលីណានឹងទៅបន្ទប់រងចាំដើម្បីតាមដានសកម្មភាពរបស់បេក្ខជនហើយសង្កេតមើលបេក្ខជនណាដែលគាត់អាចនឹងចាប់ជាដៃគូនៅវគ្គចុងក្រោយដើម្បីយកលុយ1លានឬក៏4លានពីកម្មវិធីរបស់យើងចាឥឡូវនេះសូមនាំអារម្មណ៍អស់លោកសិស្សនិកញ្ញាទៅជួបជាមួយនឹងបេក្ខជនទាំង5រូបសូមជើញThank you.
ฮ้ยลูกค้าลูกค้าลูกค้าอ๋อน้องยายมันจะยิ่งสวัสดีครับมากันเว้ Racing Game ក្នុងវេនេះគឺអស់លោកលោកស្រីអ្នកកញ្ញាបានជួបជាមួយនឹងបេក្ខជនទាំង5រូបដែលគាត់នឹងធ្វើការលេងហ្គេមហើយសម្រាប់ឧបករណ៍របស់យើងគឺបានត្រៀមរួចជាស្រេចសម្រាប់បេក្ខជនទាំង5រូបអូខេអញ្ចឹងអ្នកដែលមានសមត្ថភាពគួរប្រកាសណាស់ថានឹងមានឱកាសទៅវគ្គចុងក្រោយបាទហើយក៏មានឱកាសទៅវគ្គបន្ទាប់សិនដល់វគ្គបន្ទាប់សិនឆ្លើយសំណួរសិនដែលមានឱកាសទៅវគ្គចុងក្រោយជាមួយតារាគេយករបស់យើងបាទអញ្ចឹងអេរីណាក៏កំពុងរងចាំនៅបន្ទប់រងចាំដើម្បីមើលសកម្មភាពរបស់ពួកគាត់ដែលធ្វើការប្រកួតប្រជែងនៅពេលបន្តិចទៀតនេះមុននឹងជួបដល់ការប្រកួតប្រជែងអរគុណដល់ម្ចាស់ឧបត្ថម្ភកម្មវិធីឈ្នះឈ្នះឈ្នះរង្វាន់ជាហោហាយពីភេសជ្ជៈ Express រសជាតិ Strawberry ដែលមានដូចជារង្វាន់រថយន្តទំនើបស៊េរីថ្មី Toyota Rai ជារៀងរាល់ខែរង្វាន់ម៉ូតូ Honda Beat ស៊េរីថ្មីនិងលុយសុទ្ធជាច្រើនរង្វាន់តោះ Fan Express រៀនបើកឡានហើយឬនៅចា៎អូខេសួស្ដីសួស្ដីអូយសบายទេណាសบายបងបាទបាទឥឡូវណៃដងខ្លួនទីមកបាទដេញពីខាងនេះមុនបាទខ្ញុំឈ្មោះមករាមករាបាទខ្ញុំបាទឈ្មោះមីងហុងខ្ញុំឈ្មោះមករាមករាអូមករាពីរនេះអត់បានមីងហុងមីងនេះមករាដែរបាទអូខេមករាពីរនេះមករា1មករា2អូខេជួយដែរខ្ញុំបាទឈ្មោះឆេងហួងឆេងហួងខាងនេះសម្រាប់ខ្ញុំឈ្មោះថាឡែនថាឡែនថាឡែនឆេងហួងមករាមេងហុងមេងហុងមករាវិញអូយមកទឹកមកទឹកចាំចង់បៃភីមកអត់ទៅនិយាយស៊ូតាំងព្រោះបានជួបតារាគេយល់នៅក្រៅមានអារម្មណ៍ដែរស្អាតហើយមានអារម្មណ៍ថាមានអារម្មណ៍ថាបេះដូងចង់ទៅឈប់ពត់ដល់បេះចង់អត់ឈឺអត់ឈឺទុំតែឈឺបែបតែឈឺបេះដូងអូស្អាតចាអរគុណអញ្ចឹងសម្រាប់វគ្គនេះអ្នកទាំងអស់គ្នាគឺត្រូវតែប្រកួតប្រជែងធ្វើម៉េចដើម្បីឲ្យឈ្នះណាទៅយើងអាចបានទៅជួបជាមួយតារាគិតយូរសង្ឃឹមប្រមាណភាគរយឃើញបាត់ឈ្មោះទៀតមួយគេឈ្មោះ Thailand Thailand សង្ឃឹមប្រមាណភាគរយសង្ឃឹម 70% បង 70%មីងហុងឆេងហុងឆេងឆេងហុងឆេងហុងខ្ញុំសង្ឃឹម 80% អូមករាមកមករាច្បាស់មករា 70% បានទេមីងហុងអូខេខ្ញុំសង្ឃឹមតាមចិត្តចេញចិត្តមកដូចជា 70 អូខេមករាមករាខ្ញុំសង្ឃឹម 70 ដែរបងអូខេតែអ្នកនេះត្រៀមរួចរាល់ហើយចឹងវិញ្ញាសារបស់យើងដូចអ្នកនេះបានឃើញចឹងបាទយើងមានគ្រាប់បាល់មួយភ្ជាប់ជាមួយនឹងកំប៉ុងចងជាប់នៅចង្កេះយល់ធ្វើយ៉ាងណាឲ្យគ្រាប់បាល់នឹងឡើងមកចូលនៅក្នុងកំប៉ុងហើយដំណាក់កាលទី2គឺយើងកិលនំបាទពីលើថ្ងាស់មកឲ្យញ៉ាំឲ្យបានចូលមាត់ចា៎នោះគឺរួចខ្លួនអូខេអូខេឥឡូវត្រៀមខ្លួនហើយនៅហើយហើយសម្រាប់រុញសម្រាប់អេអត់ចេះសម្រាប់ប្រងអត់ចេះសម្រាប់ប្រងណាតាត្រៀម1 2 3ចាប់ដល់លឿនកន្លងតិចយ៉ាបាទអ្នកណាខ្លាំងអ្នកទៅទៀតអ្នកណាខ្លាំងអ្នកទៅទៀតអ្នកណាខ្លាំងអ្នកទៅបន្តយ៉ាយ៉ាចុះនេះចូលបានមួយមកមិនកង់មកមិនកង់មកមកចូលមកមិនកង់មកបាទបច្ចេកទេសបច្ចេកទេសពើពើពើមួយមួយអាយុមកពើពើអើអើអូយមួយមួយមួយមកងាប់ហើយចាំមើលចាំមើលចាំមើលមួយមួយអូខេអូខេនៅតាមនៅតាមមករាមួយរ៉ាមើលយកឲ្យធំមកវាតែជិះវាតែញ៉ៃញ៉ៃមែនពុតធំមកនេះអអូអើយគេដល់វាញ៉ាំនំឯងនៅតែឯងទៅយល់ដល់ណាទេលោកអើយយើងកាក់មួយមួយយឺតយឺតយើងហាមាត់អូខេច្បាស់ណាស់ច្បាស់ណាស់ច្បាស់ណាស់យើងធ្វើកាយវិការពីមាត់ផ្សេងអូខេរួចមួយហើយមួយហើយមួយហើយរួចមួយមួយឡាចូលមួយចណាយទៅខ້ອຍទៅខ້ອຍទៅខ້ອຍតាដាក់បីនេះតាដាក់មកចាហៀងមិនដាក់ពីលើមកដាក់ពីញ៉ាក់ពីញ៉ាក់អស់នំនឹងអស់ហើយណាអូខាងនោះអស់ហើយគេទៅហើយអូមិនហងតាអស់នំអស់ហើយណាអស់នំចាញ់ហ្នឹងមិនហងតាបាក់ការ៉ាងោខាងនោះចិត្តបានលើបាក់ការ៉ាចិត្តបានមកនិយាយតាមបាក់ការ៉ាពីអីចិត្តអៀងរហូតបាក់ការ៉ាពីចិត្តទៅទៅរកតាមមិនទៅអូចឹងតិចតិចមកអឺពីហើយមករាមករា1មករា2សាខាសាខាមករាទៅមួយទេរត់ដល់ចប់ហ្គេមដល់តែវិញចប់នៅណាវិញអញ្ចឹងនៅធ្លាក់មកមករាមករា2មករា2មករាទៅ2អញ្ចឹងយកនំមកគេសល់យកមកគេដាក់កុំលេងតាមចាហៀងអញ្ចឹងយកនំមកគេនេះនំមកគេយកនំមកគេ
โอเคแต่ถ้าเห็นแพงๆเรียกคลังอ่องน้องจังแม่เนาะมีความไฮจีปีลีจับประสาฮะมาแล้วของมันลงมาได้โอเคเอาล่ะนี่ยังบ้านเราเคยมาจุ่มที่มวยเราเคยบุญเนี่ยหายจังเนี่ยแต่แต่มุนเกย์คือมักราไอซ้ออะมักราที่มักราปีมักราปีโอเคเอาคนเชิญนั่นสำหรับการโชว์ร่วมมาเยอะกับมินเพจเอ็กซ์เพรสเนี่ยเราชุนทางไหนกุมอันชักนะอัดไอ้เต้อัดไอ้สายยังนั่งยังจังนั่นนะจังสายโอเคต่อแล้วยังเต้เต้สนะจุ่มที่ปีเราไปสไลด์ลงเนี่ยเนี่ยเละมาเนี่ยเตี้ยโอเคจังหนึ่งยังเคยให้เนี่ยได้ยืดจังเกย์การไปต้องตีมุ้ยคือมากระร้าแค่วันนั้นเกย์เตอร์เลื่อนเลื่อนไหนมากระร้าอุ้นเตอร์ต่อเตอร์บ้าจังหวะจังเตอร์หนึ่งมากระร้าปีมากระร้ามุ้ยได้อุ้นสาขามากระร้ามุ้ยเรียกมุ้ยปีไปจับดังกุมเอียนนะกุมเอียนอย่ามากระร้ามุ้ยรอบสาวนะมากระร้ามากระร้ามุ้ยอย่ามุ้ยกี่ดาวอะไรนี่กี่ดาวปีเมฆขันมุ้ยก็เตอร์ต่อเมื่อแต่ตาอันก็นายนั่งจะได้ไม่บาดได้เด็กตู้ตู้ตู้ดำแน่จังหมอโอเคอาแปะนั่งยืนตักบุญนั่งยืนตักบุญแก้วบ้านนั่งจิตบ้านนั่งติ๊ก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 ดอนวันวันนั่งติ๊ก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 ติ๊ดึกไปนอนแล้วมวยมวยมวยเจอไหมกระข้ามไหมดึกดึกเศร้าอีนั่งไงอ๋ออ๋อแปะแล้วครั้งแรกดูจิโต้นั่งไงเออดูจิโต้นั่งตัวแปะอ๋อโอ้ยอ๋อได้แบบแปะเออเออเฮ้ยร้ายเจ๊ะบ้าของใครเราแต่เราจะเลยดับเลยดับไหนเดี๋ยวผมเจอเลยโอเคเดี๋ยวเดี๋ยวเดี๋ยวโอเคยังไม่ออกคุณแบบการโชว์รวมบ้างไหนบ้างคุณจ้าจ้าเอ็กซ์เพรสเนี่ยประชุมห่วงห่วงจ้าจ้าสกอร์ชุมเนี่ยการกระตือให้ยืนกับยืนชิวเพรสเอ็กซ์เพรสชุมนะห่วงฟองไงนะเอาคุณจ้าเดี๋ยวมันโชว์รวมมาคุณเอาคุณจ้าอ่ะแล้วนี่ไปกับชุนแต่งใบบอยยืนมีหน้ากากเตอร์แวกชีบันตองที่ดับใบชลายสมนัวชีมวยดาราเกียร์ยูส่งเพรสสำหรับวิปเลนเซนเนี่ยย้อมมาเสนอมีหน้ากากคล้ายชีดาราย้อมจ้องเห็นดาวมองโพดซานย้อมสไลน์เตรียมเตรียมเตรียมมวยมันจะเมื่อเมื่เย้ดาวมอดาวมอจังในแต่ประตูที่เกี่ยว